ការធ្វើចតាលីសានៅពេលដែលអនុវត្តចតាលីសាបុគ្គលនីមួយៗអាចមានអារម្មណ៍ស្រងូតស្រងាត់ឬច្របូកច្របល់អ្នកខ្លះទៀតអាចបណ្តាលឲ្យមានភាពភ័យខ្លាចក្នុងអសង្គម2ការតតួយកត្រូវយល់ថានេះជាពេលវេលាពិសេសនឹងខុសពីពេលមុនទោះបីជាយើងមិនចង់តតួយកក៏ដោយ3ភ្ជាប់តំណែងតំណងត្រូវរក្សានិងផ្សារភ្ជាប់តំណែងតំណងជាមួយអ្នកដទៃតាមរយៈបណ្តាតំណែងតំណងសង្គមអ៊ីមែលនិងទូរស័ព្ទ4 រចនាភាពតាមតង់ផ្លូវចិត្តមិនត្រូវឲ្យភាពភ័យខ្លាចប៉ះពាល់ដល់ការប្រស្រ័យទាក់ទងដល់អ្នកដទៃត្រូវកត់ថាយើងទាំងអស់គ្នាជួបនឹងបញ្ហានេះទាំងអស់គ្នា5ការងារប្រចាំថ្ងៃត្រូវផ្ដាល់អតិភិបដល់សកម្មភាពដែលអ្នកចូលចិត្តនិងត្រូវធ្វើការងារណាដែលអ្នកមិនមានពេលធ្វើការពីមុនដោយជាការអានសៀវភៅស្ដាប់តន្ត្រីនិងការធ្វើលំហាត់ប្រាណជាដើម6 កាត់បាត់វិជំនាញព្យាយាមកាត់ថាស្ថានភាពនេះជាបញ្ហាថ្មីនឹងជាពេលវេលាມັນធ្លាប់ជួបពីមុនពេលខ្លះវាអាចនាំមកនូវរឿងល្អៗបើសិនជាយើងអាចរៀនសូត្រពីវា7កំណត់ការទទួលយកព័ត៌មានត្រូវកំណត់ពេលវេលាប្រចាំថ្ងៃត្រូវតទូលឬអានព័ត៌មានការបញ្ថុយនៃការអានការមើលព័ត៌មានដែលធ្វើឲ្យអ្នកតាមដានទាំងភ្លឺចិត្រຕົកព្រួយស្រងូតស្រងាត់ឬសឡនស្លោ8ការសម្រាប់បញ្ចូលអារម្មណ៍ ត្រូវអនុវត្តលំហាត់ដង្ហើមការសម្ងំស្មាក្នុងស្ថានភាពដេកឬអង្គុយធ្វើសមាធិឲ្យបាន3ដងក្នុងមួយថ្ងៃដោយដកដង្ហើមវែងៗជ្រើជ្រើក្នុងពេលសមាធិម្ដងម្ដងត្រូវប្រាប់ពេលចាប់ពី6ទៅ7នាទីនឹងទៀងទាត់រាល់ថ្ងៃសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងទូរស័ព្ទលេខ115ដល់អគ្គិប្បញ្ាយនឹងចូលទៅកាន់ទំព័រ Facebook ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងសូមជួយ like